รีบสู้บปนทั้งออกขึ้นบ่าทั้งนี้คือจะไงตีมาไพ่ใบไข่ปีปอมมาไพ่ประมวยนะบ่าทั้งนี้มีกำลังจัดทางการทวิตโอเดียท้ายได้ซาแต่ชในยูทูบบอกย้อมคือมีการลางจำนวนเนี่ยsubscriber บ่าสำหรับทั้งนี้ทั้งตอนนี้เต็มปนบ่าปนมือเคยทั้งไงอูอับนั่นเลยนั่งไงในจังโรเพลี้ยมาปนบ่าในเรื่องนั่นเลยเนี่ยบ่าปัจจัยขยมเจนวิตโอนี้chỉกำลังจัดขยมว่าปนบ่าคุณจานสำหรับบองปนถึงได้ตารางช่วยจัดขยมนะบ่าช่วย subscribe ช่องยูทูบขยมบ่าคอนแต่ว่าไงมันสามัญนั่งคอนแต่เนี่ยเรา subscribe นั่งลังจุดปรำเนี่ยบอกปนปรำเนี่ยบ่าหอยไทยนี่คือขยมโยกนแต่ดำในโรงทำไมตีเท้าขยมดอกหอยปนนะบ่านี่ท่าบอกขยมนะบ่าขยมเรือมุยเรือน่ะทอมปันขณีนะบางคนมาก่อนทอมปันขณีcâuนี้ขยมđãไปจิกตรงมวยสัปดาห์เฮ้ยบ่ามวยสัปดาห์เฮ้ยขยมcâuนังเรียงโตในมุมไหนเตี้ยบางคนนะบ่าcâuกันยมđãปันไหนเตี้ยบางคนบ่าปันหนึ่งกันนะอันนี้วิอ่อนปันหนึ่งไอ้เตี้ยทอมยันหนึ่งโตยันหนึ่งคลาอย่างนั้นนะปัจจัยยมđãไปบุกตรงมาตัดนี่มาวิอาจทอมเลือนได้ปันไหนจังยังยมปันในตัดดำนะบางคนบ่ายังได้ปันหนึ่งตัดดำปันนังวิชับทอมเลือนให้สมาคณีนะบนบ่าบำปอนตักปอนจีเตเลือนเลยบ่าในบ้านที่จิตมาโรงผมดับปีใหม่ได้แล้วยังตะมือโรงในขยมดอกมาเสมอเนี่ยบนบ่าโรงนั้นขยมดอกต่อดอกลุตะปีแต่ได้ลินแต่มาดองบ่าหอยโกนนั่นคือโกนทอมได้ในขยมยมดำนั่นนั่นนะบ่านี่บางคนนี่เอาให้ปนเราเนี้ยอย่าไปให้ปนเนี่ยมุนนะเอาให้จะดำสากระดาวปนก็สตูได้นี่นะบ่าก็สตูจับดำสตูให้บ่าให้ยังอัดบานเลี้ยงเราเต้ก่อนแต่เรื่องสักนี่เจ้าเต้จำเราไปขายกระไรเลี้ยงวิจัยนะบ่าเรื่องสักจะจันบานให้ขายกระชมนั่นหน่อยจับดำเลี้ยงเวสมาสัตว์ทำไมนะบ่าแต่อยู่ไว้จะให้ปนลังสนำปอกระหอบไหมลังปอตายบนนะบ่าหอยเราnóก็ยังดอกมาสมันยังปลาหอยนะซอยจงกับตัวนี่ติ๊กบางคนบ่าแต่บานบางฮันตัวมีตัวมือไอ้บางคนมือตีแต่ซอยยังจบระบบบ่าระบบดอกระบบเฟื่องกาtớiแม่บ้านไปthôi bị ô thì thôi trong này rồi nếu bồn môi ca có thay má bồn nè môi ca thay ô bồn ngày trong khai pi ní hết mà chập thì ngày ti mà pay khai pi mà họ bồn ngày chập thì ngày ti đọc bồn buôn mà pay khai pi mà salad đặt chứ mà bồn nè nhậm đọ tao mà prắc cái nè rồi mấy nói thay em mở ở bồn bay cái lầu mà đòn bồn bay cái lầu hới thay em buôn cái lầu tiền đấy bà những đọ bên nằngผมbuôn tận đọc cái lầu ra rồi riêng sco một bộ riêng sco bên nhật á và với sco bên nhật á để xả đam tôi với sco nó về xả về nè thì dầu bên nhật phải chứ buồn bên nhật trên tới việc xây cung thòng để bà tắc ring hay đá bàนี่ครับผมดามเบียร์ใส่ทอมมาเนี่ยนะเรียงดามเบียร์ฟราlạiนี่ดำกราวจับดำสตูเหยวิดีโอนี้ยีรวมtớiแต่ได้ที่ผมนะมีนี่พลายเต้ฟอนทาสกาวเพียบประจำไทยบ่อยเยอะคือยังดำรองคอกนี่จังนั้นนะบ่านี่สมบัติเลี้ยงติดหอยบางปุ่นสมบัติเลี้ยงติดหอยเป็นหยับดำบ่าตอนตีสานะบ่าปัญหาตีอันนี้đầuตักตะบานให้ปุ่นนะบ่าđầuตักตะบานอันนี้ก็สตูได้จับได้มาลายไงจับได้พลายvậyนั่นเรื่องเดินเล่านี่บอกต่อไทยได้หนาบอกบนมือเนาะนั่นเงินเชิงมองบ่าจังชมเมียนไอเต้เมียนแต่ใจดำเลยบอกปนดังได้หอยบอกปนในกอดช่องเมียนบำนองช่องปรักษาแต่โตหนึ่งกาดำกาตั้งซ่องเตี้ยสำนันบ่าซ่อมไปเดียบเตี้ยสำนันยัยป
bộ nãy bác xã bà nó tam lên tôi sập sơn cao phí mà phay 982ណាមកខ្សែទៀតលេខតខ្លួនមកខ្ញុំ0883351454បាទរក្សា free បងប្អូនអត់គិតលុយទេណាបាទបាទនេះកូនយើងធំនេះហើយបងប្អូនណាបាទយើងមានកូនបន្តរហូតហ្នឹងណាកូននេះខ្ញុំអានេះយើងដកយកស្ដាំអស់ប្រហែលនេះហើយបាទថ្ងៃអត់តន់រះទេបងប្អូនអើយប៉ុន្តែមានកម្លាំងចិត្តណាមានកម្លាំងចិត្តផងថាបងប្អូនគាត់គ្រប់គ្រងច្រើនមើលវីដេអូរបស់ខ្ញុំណាគាត់ខមមិនពាក្យល្អគាត់ខមមិនក្នុងន័យស្ថាបនាអញ្ចឹងណាបាទនេះកូនយើងដាំម្សិលមិញបងប្អូនបាទហើយខ្ញុំនេះអ្នកដាំរងនេះរងសម្រាប់ទេបាទហើយអ្នកផ្ទះខ្ញុំហ្នឹងគាត់ដាំរងនីសលីបងប្អូនបាទអានេះខ្ញុំយកកូនទៅដាំប៉ុណ្ណឹងរយៈពេល1សប្តាហ៍ទៀតវាធំណាបងប្អូនបាទរយៈពេល1សប្តាហ៍ទៀតវាធំចាប់ដើមធំអញ្ចឹងយើងអាចទៅបំបែកដាំនៅលើរងនេះបានចេះបានអញ្ចឹងណាបាទអានេះយើងក្រោយដាំហើយជាខ្ទង់1សប្តាហ៍គេបានស្លាប់ខ្ញុំរៀងដាំខ្ទង់ចន្លោះពី50ទៅ55ថ្ងៃបានដករៀងយឺតតិចបងប្អូនបាទឥឡូវនាំបងប្អូនទៅមើលមួយទៀតនាំទៅមើលរហូតហ្មងនេះនិយាយឈឺកបងប្អូនអានេះខ្ញុំធ្វើដូរទឹកដែរនេះបាទខ្ញុំធ្វើដូរទឹកថ្ងៃហ្នឹងធ្វើដូរទឹកតែដាំសិនដាំឲ្យបានដូរទឹកតាមក្រោយឯងបងប្អូនបើខ្ញុំដាំចឹងបងប្អូនបាទដាំឲ្យដូរទឹកបងប្អូនណាបាទអានេះបងប្អូនណាអានេះល្អបងប្អូនណានេះកាលណាខ្ញុំដាំកូនធំបងប្អូននេះវារីកឡើងលើនេះវិញណាបងប្អូនបាទវារីកលើនេះវិញនេះធម្មតាបើយើងដាំកូនទូពីទូទៅបងប្អូនបើយើងដាំកូនទូទៅខ្ញុំរនឹកតិចនេះយើងដាំកូនពីទូជាទៅវារីកស្មើធំទៅលើប៉ុន្តែតែយើងយកកូនវែងយកធំមកដាំនេះវារីកលើវិញបងប្អូនណាបាទវារីកលើនេះវិញប៉ុន្តែល្អខ្លាំងណាស់បងប្អូនមើលល្អណាបាទពីទូមិនកើតជាកាយណាខ្ញុំថាចប់ហើយយកមកដាំនោះតែល្អមែនទេបងប្អូនអើយនេះល្អបាទអានេះខ្ញុំត្រូវដូរទឹកចេញបាទដូរទឹកដូរជីត្រូវឲ្យដូរទឹកដាក់ទឹកថ្មីជីថ្មីហ្នឹងបាទអានេះចិត្តល្មមដកដែរបងបាទអានេះក៏យើងយកកូនធំមកដាំដូចគ្នាណាបាទអានេះដាំបីខ្ទង់10ថ្ងៃអីខ្ញុំដកណា10ថ្ងៃលើសណាលឿននេះខ្ញុំដាំបាទឆាប់បានប្រមូលផលបងប្អូនបាទហើយអធិស្ឋានផងបងប្អូនឲ្យវីដេអូបើសិនជាអត់សូវមានពលឺគ្រប់គ្រាន់ឬក៏អត់សូវបានស្អាតអត់ច្បាស់អីអធិស្ឋានផងបងប្អូនរិស័យដូចខ្ញុំថាអញ្ចឹងបងប្អូននេះមិនអត់តាន់ភ្លឺទេអត់តាន់រះទេថ្ងៃអត់តាន់រះទេហើយមិននេះចង់រកភ្លៀងមិនដេកដាស់ហ្មងមិនអាប់ដេកដាស់ហ្មងណាបាទហើយថ្ងៃហ្នឹងថ្ងៃទី23បងប្អូនមិនថា22ណាបាទតើទៅមើលម្រងទៀតបងប្អូនដល់បងប្អូនមើលពេញវិជ្ជាការតែហ្មងបាទនេះកូនរបស់យើងបងប្អូនបាទកូនរបស់យើងដែរចាំទៀតតាវីដេអូនេះអត់មានកាត់តទេណាបាទអត់មានកាត់តទេបងប្អូនបាទខ្ញុំដាក់ឲ្យបងប្អូនមើលពេញតែហ្មងបាទកូនរបស់យើងកូននេះខ្ញុំថាខ្ញុំបង្ហាញបងប្អូនមុនអញ្ចឹងយើងត្រៀមសម្រាប់ដល់ទៅថ្ងៃសែនឆេងមេឃណាសែនភ្នោបងប្អូនខែ4ណាថ្ងៃ1រហូតដល់ថ្ងៃ5បងប្អូនណាបាទហើយมันប្រកាសថាត្រៀមដល់ថ្ងៃដល់ឆេងមេឃទេត្រៀមនឹងឆេងមេឃទេបាទលក់ផ្សេងទៀតម៉ួយកាម៉ួយហូបតាមផ្ទះអីលក់រាយលឹងយើងគ្រប់គង់ទាំងអស់តែម្ដងបាទមិនចាំគាត់ថាអូឲ្យចាំឲ្យគាត់ធ្វើយកទៅតុកការទេបាទនេះបងប្អូនរោនេះក៏លំដកដែរយើងយកកូនធំមកដាំដូចគ្នាបងប្អូនអានេះយើងដកស្អែកអានេះយើងដកស្អែកបាទអានេះបងប្អូនបាទយើងដកស្អែកដកស្អែកហើយប្រហែលជាមួយព្រឹកអស់ហើយរងនេះអើយសួយប្រហែលជាមិនគ្រាន់ផងក្នុងមួយព្រឹកណាបាទហើយសារឥឡូវវាបន្លែចាប់ដើមអន់ហើយចាប់ដើមថយហើយបាទចាប់ដើមថយអញ្ចឹងវាកាលណាចាប់ដើមថយបន្លែវាសម្រុករយើងហើយព្រោះតែការបន្លែស្រស់បងប្អូនបាទអញ្ចឹងទៅយើងដកនេះអស់បាទយើងដកនេះអស់យើងចាប់ដើមយកអាកូននីសលីទី1មិញហ្នឹងយកមកដាក់នៅលើនឹងបងប្អូនណាបាទមកទឹកមួយមកហើយបន្ទាប់មកយើងរងចាំមួយសប្តាហ៍ទៅ10ថ្ងៃណាបាទមកទៅ10ថ្ងៃគឺយើងយកវាទៅដាក់ដាំនៅលើថ្នាលរងសម្រាប់មករកពីទឹកមួយបានហើយបាទ
នេះជាបទពិសោធន៍របស់ខ្ញុំណាក្នុងការធ្វើប្រចាំថ្ងៃសម្រាប់ពុកម៉ែបងប្អូនដែលគាត់មានបំណងចង់មកសិក្សាផ្ទាល់ចង់មើលផ្ទាល់អីមកមើលបានណាបាទពួកយើងអត់គិតលុយទេបើគាត់ថាអូចង់មកមើលចង់អីហ្នឹងគិតលុយអត់គិតលុយទេណាតែបើបងប្អូនចង់លំអិតចង់រៀនលំអិតអីអាហ្នឹងបងប្អូនធ្វើការបងលុយផ្សេងគ្នាបងប្អូនទស្សនវិជ្ជាផ្សេងគ្នាណាអត់ដូចគ្នាទេបងប្អូនបាទគាត់មកមើលធម្មតាណាអត់អីទេថាបងប្អូនចង់រៀនលំអិតអាហ្នឹងធ្វើការបងលុយណាបាទព្រោះយើងចំណាយពេលដែរបងប្អូនបាទហើយវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងទេបងប្អូនបាទអរគុណបាយបាយសំណាងល្អ